សួស្តីអ្នកទាំងអស់គ្នាអឺនេះជាភាគទី2តពីភាគមុនឥឡូវគាត់បានចូលមកដល់ចការគាត់ហើយគាត់ដើរបេះគាត់ដើរបដាហើយហើយចការគាត់ខ្ញុំទៅនោះគឺគាត់បេះបានភាគច្រើនគឺប្រទេសមកទេសច្រើនបងប្អូនចការគាត់ បាទនឹងខ្ញុំដើរបានមួយផ្នែកធំមួយផ្នែកនេះគឺសម្បូរទៅដោយម្ទេសនិងទ្របខ្ញុំដើរតាមគាត់លក្ខណៈថាកាន់តែទូរស័ព្ទថតគាត់គឺចង់ហត់ហត់ជំនួសគាត់តែគាត់អត់ថតទេគាត់សប្បាយសប្បាយនឹងអាសកម្មភាពរបស់គាត់ហើយខ្ញុំដើរតាមគាត់ហ្នឹងគាត់ review វិជ្ជាការគាត់ខ្ញុំស្ដាប់ដល់អាយុតែចង់ក្លឹបដែរហ្នឹង អែមពូអែម នេះមានណា មាន ដើមឈើអីមានណានេះ បាទ ដើមមានដោះឲ្យព្រៀងប្រទេសហ្នឹងដោះបានទេលក់ទៀតព្រឹកងាយដែរឃើញទេនេះយកទេហ្នឹងទៅលក់ហ្នឹងហើយអានេះទុំអស់ដាំ អូ ម៉ែ មកទេសដីហេតុតែដីល្អដាក់ឡើង សំទៀតនេះអត់មានប្រើថ្នាំអន្ទីណា បាទ អត់មានថ្នាំទេ បាទពូ មានបាញ់ថ្នាំបាញ់អីសោះហ្មងអត់ដែលបាញ់ដឹងដាំហើយលើកជើងរងលើកអីវាជើងទៅហើយ ជាការរបស់គាត់នេះបងប្អូនធំធំរបស់ល្បីបងហើយគាត់អត់មានជួលទេដែលមកធ្វើមកអីទេបងប្អូនគាត់ធ្វើតែឯងគាត់ទៅនេះពីចុះសមុទ្រគាត់ឡើងមកជាការគាត់ហើយជាការគាត់ហ្នឹងលក្ខណៈថាវាសម្បូរអត់ខ្វះទេបងប្អូនបើថាបើបន្លែវិញអត់ចេះខ្វះគាត់ដាំគ្រប់សោះមាន ស្អីក៏អត់អត់ខ្វះដែរឲ្យតែថាដំណាំហូបផ្លែគាត់ដាំដាំដំណាំឡើងសឹងតែពេញដីទាំងអស់ហើយអត់មានសល់ចន្លោះដីទេបងប្អូននិយាយថាសាគាត់មែនគាត់ប្រកែរៀបចំដំណាំគាត់ហើយនៅលើកោះនេះឲ្យតែមានដំណាំធម្មជាតិចេះបងប្អូនបើយកទៅក្រោមចុះទៅក្រោមគឺថាមានប្រមាណក៏គេទិញដែរ បាទទុកឲ្យវា ដាំដល់មួយដើមមកណាដើមជាគុកនេះ អាហ្នឹងចេះពូសัตว์វាពំផ្លែមកតាមបើដាំអីចុះខ្ញុំស្មានសัตว์ពំមកវាដុះធ្លាក់វាជ្រុះអាផ្លែហ្នឹងទៅវាលួយទៅវា ដើមនេះយកពីក្រោមមកដាំនេះអត់មានពូជលើភ្នំនេះអត់មានហ្មង ចឹងទៀត ពីបងប្អូនឃើញបែបហ្នឹងដើមក៏ក្រខប់ហើយអត់ឈ្មោះចឹងត្រូវឡើងវាខប់ហ្នឹងនៅលើកានេះអាចនិយាយបានថាជាដើមកម្រហើយបងប្អូនគាត់ដាំមានតែមួយដើមទេនេះជាការមកគាត់ហ្នឹងគាត់អភិរក្សខ្លាំង អាចតែចកាម្ទេសក៏បានតែហ្នឹងគាត់ជួបតែផ្លែឈើតែប្រហែលមុខឯងនៅនៅរាប់សិបមុខទៀត ចេកបានយ៉ាងច្រើន បាទ តែយើងបេះពួកហ្នឹងយកចេកទៅមិនរួចចេកច្រើននេះនេះមើលចេកអាក៏មកកាប់ទៅនេះចេក ហ្នឹងហើយ ចេកហប់លេងលេង200ជាងស្ទងដែរ200ស្ទង ហើយយើងអាចជិះតែម៉ូតូក៏បាននេះបើសិនជាយើងអាចយកស្អីមកបានដឹកបានបានគ្រប់ យើងដឹកថ្ងៃពីជើងថ្ងៃពីជើងវាស្រកគីឡូអីគីឡូឡគីឡូឡពងឡើងខ្លាំង100ជាងគីឡូហើយពេលអ្នកចកាណា100ជាងគីឡូហក់គេដឹងមកមើលផ្ទាល់មកជឿ គាត់ហូបបានគាត់អត់មានកាត់ទុកអីផងហ្នឹង អាចនិយាយបានថាពូជាមនុស្សពូកែចេះទេបងប្អូនតែវាតែវាជាមនុស្សមកដល់មកដល់លើភ្នំមកដល់ជាការគាត់ហើយអត់ចេះខ្វះរឿងនេះចេះទេបងប្អូនអើយគឺថាមានរឿងចេះជាមួយគាត់រហូតតែគាត់បើខ្ញុំមិនសួរគាត់ក៏គាត់សួរខ្ញុំដែរបើក៏លេខបើទៅហើយជីវភាពរបស់គាត់ការរស់នៅរបស់គាត់បងប្អូនពិតជាសាមញ្ញ តែមានក្តីសុខការងាររបស់គាត់គាត់ពេញចិត្តនឹងជីវិតប្រចាំថ្ងៃរបស់គាត់ណាបងប្អូនឡើងភ្នំចុះសមុទ្រយីតែជាកត្តាបកិច្ចរបស់គាត់បើរត់ដងខ្ញុំអត់មកជាមួយជាងគាត់ឡើងភ្នំ ចាំអ្នកម្នាក់ឯងបងប្អូនគាត់អត់ចេះខ្លាចអីទាំងអស់នេះទៅគាត់ទៅណាមកណាគាត់ទៅតែឯងស្បែកចុះសមុទ្រក៏គាត់ទៅតែឯងនេះអត់មានទៅហើយអ្នកណាទៅជាមួយទេបងប្អូន ពេចចិត្តអាត្មាមកផ្លែនេះ ហឹម ជួយយ៉ាផ្លែផ្លែហ្មងចូលណាគេធ្វើការដីភ្នំហ៎មិនដាំហ៎ណាអឺ មិនបាច់បានជ័យថ្ងៃហ្នឹងគ្រាន់តែបន្លែហ្នឹងបែបមកបាវហ្នឹងមិនបានកាត់ជ័យអីយកទៅផ្ទះទេ ជ័យចាំជើងក្រោយ ទ្របនៅច្រើនដើមទៀតណាត្រង់ ទ្របត្រូវប៉ាន់ដែរពូនៅហ្នឹងហើយ បេះទៅឲ្យហាមកទៅលក់កដុលស៊ីអស់ហើយនេះនេះ ហឹម កាត់ទៅបេះអស់ហ្នឹងអូអានេះដល់ដីកដុលស៊ីវើយកាត់ទៅយ៉ាតើដល់ពួកនេះឲ្យដឹងមកដាក់ ដឹងរបស់ឆ្ងាញ់ មកស៊ីអស់ហើយនេះ តែទ្របហ្នឹងដល់ពេលនេះផ្អែមផ្អែមដែរហ្នឹង អានេះយើងយកដុតហ៎ បាទ យក ចៀន អាំងវាហើយ ដាក់ធ្វើទឹកត្រីក៏បាន ធ្វើលក់ក៏បាន បាទ ហើយឆាពងទាក៏បាន ហ្នឹងហើយ អ្នកមិនចេះធ្វើហូបយកអត់ទៅឆាហ្មងអត់ឆ្ងាញ់ទេខ្ញុំចូលចិត្តអាំងសិន អាំងសិនហ្នឹងព្រោះវាចេញជាតិឈ្ងុយហ៎ អាំងឲ្យវាខ្លោចហើយបកអត់សបកនេះចេញហើយដាក់ត្រាំទឹកហ៎ បាទ បកសបកចេញពឹបហើយដាក់ឆាពងទាឆាសាច់អីតាមយើងតម្រូវដែលយើងចង់ការចង់អាឆាមកឆ្ងាញ់ហ្មងផ្អែម បន្ទាប់ពីបងប្អូនបានស្ដាប់ពូពូអានគាត់ review អឺទ្របស្អីគេគូហ្នឹងហើយឥឡូវសូមនិយាយបន្តទៀតបងប្អូនបងប្អូនបើសិនជាចាំមកលេងកោះហ្នឹងបងប្អូនមកសួររកថាឈ្មោះពូអានដែរនៅភូមិកោះតូចហ្នឹងអឺគេប្រាប់ឲ្យបងប្អូនបងប្អូនអឺចាំខ្ញុំតម្លាក់ចាំខ្ញុំដាក់អឺ Telegram บอกពួកអានឲ្យបងប្អូនទាំងអស់គ្នាបើសិនជាចាំមកលេងហ្នឹងតាក់ទងមកគាត់ពួកគាត់ស្គាល់កន្លែងនៅលើខាងហ្នឹងកន្លែងណាដែលដើរលេងដែលដើរលេងសប្បាយហើយគាត់នាំទៅស្ទូត្រីក៏បានដែរបងប្អូនចុះសមុទ្រក៏បានទៅស្ទូត្រីក៏បានដែរឥឡូវសូមចេះតែត្រឹមនឹងសិនទៅអនុទីឲ្យបងប្អូនបាយ